សួស្តីបងប្អូនថ្ងៃនេះវិលមកជួបគ្នាម្ដងទៀតហើយជាមួយនឹងវីដេអូតេស្តសំឡេងធុងសង់3ទឹកម្ដងបងប្អូនធុងសង់3ទឹកនេះប្រើ Opler OBM ហើយនឹង Ego Chang បងប្អូនហើយធុងគឺពិតជាស្រស់ស្អាតមែនទេបងប្អូនអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរសូមបងប្អូនទៅទស្សនាវីដេអូតេស្តសំឡេងនឹងទាំងអស់គ្នាឡើងតែ OBM វាសិតតែខៀវមិនអត់ទៅចាប់វិញមកសញ្ញាច្បាស់ច្បាស់យកចាំធ្វើជាសាស្រីគេថាស្មោកខ្ញុំអូយខ្ញុំរីករាយព្រះសំដីnăng mạch nàyសូមអរគុណច្រើនចំពោះការទស្សនារបស់បងប្អូនសូមបងប្អូនចុច link ខាងលើដើម្បីចូលទៅកាន់ channel YouTube របស់ខ្ញុំបានសូមបងប្អូនជួយចុច like និងជួយចុច subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងទៅនឹងធុងបាសបងប្អូនអរគុណច្រើនសម្រាប់ការទស្សនា